េ6យ៉ាងតែមើលជួបសំណាងទៅក្រោយហ្នឹងទៅក្រោយបុកហើយអត់អុយបង្ការហ្នឹងឃើញឥឡូវខុសមួយហ្នឹងវៃចាំលើកមួយI'm going to go to the hospital.